กเรเนี่ยเวลาออกคุณสันเพียบไปจังดื่มน้ำไหมไปดูดิเนี่ยเนี่ยยมจังแผลวีนะไปจังออกคุณสันเพียบไม้วีนะยมจังใหญ่แผลวีเจ๊ดอยซาแต่เมียนสันเพียบนั่งให้บานไม้ไอ้เมียนจะดูการกระบาไหลเมานั่งไงโยเล่บอกออกสันเพียบไม้ไอ้การไอ้ตามนะประเทศเมียนสังเกตนั่งไอ้จะถือไม้ไอ้ไม่การไอ้โยเล่สักห้อมจังไงดอยซาแต่ประเทศเมียนสันเพียบนั่งไงบานไอ้ไฟไม้ไอ้จังกระบาไหลเมาเฮ้ยเรียบจำไอ้ซาไอ้จะถือการนั่งแต่ไอ้โยเล่สักห้อมอันนี้ดังไอ้มุสไอเต้แต่ดังถ่ายไม่ชิมเรียกว่าดังดับเกาะมาเพย์เต้นะanh chăng vậy ấy biết điềm nam o con son được điềm o con son được điềm nước đại sam miên son được điềm nâng hai đã anh chơi mai anh can ba lại máu nắng bảo miên son điềm miên can ba lại nè ban nè đại sa ta son được điềm nắng bàn rồi ba lại từ đó có đấy nắng anh vô đấy ហ្នឹងហើយបងប្អូនទាំងអស់គ្នាវីដេអូនេះផ្ញើជូនដល់អាឆ្កែកញ្ចាក់ក្បាលផែកប៉ុណ្ណាហ្នឹងហើយអានេះបាទកញ្ចាក់ហើយតែបើយើងមិនជេរវាទេអានេះភ្លើសុតហ្នឹងហើយម៉ែឪវាអត់ដឹងគុណទេវាដឹងគុណសន្តិភាពទៅជួយមកអាកូនអត់កំណើតហើយនេះក៏មានកំណើតម្លេះហ่าអើយអញមិននឹកស្មានថាឯងនេះគឺជាឆ្កែមួយដែលគេហៅថាវាយក្បាលឯខ្នងពេលដែលវាធ្លាក់ប្រជាប្រិយភាពវានិយាយរឿងសង្គមហ្នឹងហើយដើម្បីឲ្យបងប្អូននឹងគ្រប់គ្រងវាទៀតហ្នឹងហើយពេលដែលវាមានប្រជាប្រិយភាពវាចាប់ដើមវាយបហាពួកបាក់ប្រឆាំងហ្នឹងហើយអានេះវាអញ្ចឹងបាទឆិនក្បាលស៊ីក្បាលឆិនកតុយស៊ីកតុយមកអាឆ្កែអានេះវាបានតែព្រុសតាមប្រព័ន្ធ Facebook ឯហ្នឹងហើយពីព្រោះឯងវារលុយតាម Facebook អញដឹងចរិតឯងច្បាស់ណាស់អាឆ្កែឯងក៏មកព្រៀបក៏មកធៀបជាមួយនឹងអញគឺជាអញគឺជាបច្ចាស់ឯងចាំឯងដឹងអើយអញមិននឹកស្មានដែរឯងឆ្កែសោះអញឃើញឯងនិយាយតំណងរហូតហ្នឹងហើយពេលឯងធ្លាក់ប្រជាប្រិយភាពឯងវាយមន្ត្រីក្នុងជួររដ្ឋាភិបាលហ្នឹងហើយឯងវាយសាហាវណាស់ហ្នឹងហើយពីព្រោះឯងគឺជាមនុស្សតែឆ្កែហ្នឹងហើយម៉ែអើយក៏បង្កើតឲ្យមានកំណើតតែអត់មានកំណើតទេអាឆ្កែឯងនេះអើយអញអាណិតដែរតែមិនដឹងធ្វើម៉េចបើចាស់ដូចឯងអញត្រូវតែជេរឯងបាត់ភ្លើដូចមកចំពោះអញដឹងគុណម៉ែអើយអញមិនមែនភ្លើអត់កំណើតដូចឯងអត់កំណើត